សូមជូនរឿងអាំងប៉ាវក្រហមកញ្ចប់ក្រហមនេះអ្នកមិនបានគិតពីពាក្យដែលអ្នកប្រើហៅវាថាហុងប៉ាវគឺវាអស្ចារ្យព្រោះវាមានលុយក្នុងនោះលុយនៅក្នុងស្រោមសម្បត្តិក្រហមត្រូវបានគេស្គាល់ថាជាយ៉ាស៊ុយឈៀនប្រាក់សំណាងឬប្រាក់ឆ្នាំថ្មីដោយការឲ្យលុយដល់កុមារអ្នកចាស់ទុំហើយសង្ឃឹមថានឹងចំណាយពេលមួយឆ្នាំនៃសំណាងល្អនិងពរជ័យមួយវិញទៀតមនុស្សចំនួនក្រោយបានផ្ដល់វាដល់ចាស់ព្រឹទ្ធាចារ្យរបស់ពួកគេជាពរជ័យនៃការរាប់អានយូរអង្វែងនិងការបង្ហាញការដឹងគុណនៅក្នុងតំបន់ខ្លះនៃប្រទេសចិនមនុស្សចំនួនក្រោយឬគូស្នេហ៍ដែលរៀបការនឹងផ្ដល់ស្រោមសម្បត្តិក្រហមដល់មិត្តភ័ក្ដិដែលមិនទាន់រៀបការរបស់ពួកគេដើម្បីផ្ទេរសំណាងយោងទៅតាមរឿងព្រេងនិទានមានសត្វចម្លែកដែលមានឈ្មោះថានៀននៅពេលមួយឆ្នាំវានឹងចេញពីព្រៃនៅពេលយប់ហើយបំផ្លាញភូមិទាំងមូលជំហាននៃការការពារប្រឆាំងនៀនក្នុងអំឡុងពេលឆ្លងឆ្នាំថ្មីត្រូវបានក្លាយជាការប្រារព្ធពិធីបុណ្យទីឃរដូវឪពុកម្ដាយនឹងផ្ដល់ប្រាក់ដល់កូនកូននៅយប់នោះដែរពួកគេគិតថាកូនក្មេងនឹងមានប្រាក់ចំណូលសម្រាប់ឲ្យប្រលឹងអាក្រក់ឬបិសាចផ្សេងទៀតឲ្យចេញឆ្ងាយពីគ្រួសារនៅក្នុងរឿងដ៏មានប្រជាប្រិយមួយផ្សេងទៀតមានអារក្សដែលហៅថាសួយនៅថ្ងៃបុណ្យចូលឆ្នាំថ្មីវានឹងមកហើយគោះក្បាលរបស់កូនក្មេងពេលកំពុងដេកហើយនឹងធ្វើឲ្យមានសំណាងអាក្រក់ដើម្បីការពារកូនរបស់ពួកគេឪពុកម្ដាយនឹងមិនគេងពេញមួយយប់ដើម្បីការពារពួកគេប្តីប្រពន្ធមួយគូបានឲ្យកាក់របស់ពួកគេទៅកូនក្មេងពេលដែលកូនដេកលក់ពួកគេដាក់កាក់នៅក្បែរខ្នើយនៅកណ្ដាលអាត្រីតមានខ្យល់បានធ្វើឲ្យនៀនរលត់នៅពេលដែលសួយបានមកជិតក្មេងនោះកាក់បានងាកមកធ្វើឲ្យបិសាចនោះភ័យខ្លាចនៅថ្ងៃបន្ទាប់ប្តីប្រពន្ធនេះបានរុំកាក់ក្នុងក្រដាសក្រហមដើម្បីបង្ហាញអ្នកជិតខាងរបស់ពួកគេប្រពៃណីប្រាក់សំណាងបានចាប់ផ្ដើមនៅក្នុងរាជវង្សហានក្រៅពីលុយពួកគេប្រើកាក់ដើម្បីរារាំងពួកវិញ្ញាណអាក្រក់កាក់ទាំងនេះត្រូវបានចងជាមួយខ្សែក្រហមការអនុវត្តនេះបានផ្លាស់ប្ដូរទៅជាក្រដាសពណ៌ក្រហមហើយឥឡូវនេះដាក់ចូលក្នុងស្រោមសម្បត្តិក្រហមនាងខ្ញុំសូមថ្លែងអំណរគុណចំពោះប្រិយមិត្តទាំងអស់ក្នុងការចំណាយពេលដ៏មានតម្លៃក្នុងការតាមដានស្ដាប់នៅរឿងនិទានក្នុង Channel YouTube គឺអ្នកនិទានរឿងផ្សងព្រេងនាងខ្ញុំរងចាំដោយរីករាយក្នុងការទទួលយកនៅរមតិរីកនកែលម្អគ្រប់ពេលវេលាសូមជូនពរមានសុខភាពល្អនិងសំណាងល្អគ្រប់ពេលវេលាសូមជម្រាបលា